យ៉ាងនេះមានដែរមើលអាវីដេអូនេះវីដេអូនៅក្នុងនេះក្នុងបែបហ្មងបងហើយនេះជួយគេប្រាំងមហាហ្នឹងនេះជួយគេប្រាំងនេះធ្វើគូមុខគូមាត់នេះធ្វើដូចយាក់អញ្ចឹងលេងដាបន្លាចបន្លាចអញ្ចឹងណាចាំទៅហើយគេនេះគេគូគូជកោទៅហើយគេគូជកោແນ່ດາດາລະລາຍຢູ່ນີ້ແຮງເກີຍເຈີເປັນອາດູອາຍຽຍຈັ່ງເນາະເຮັດຢູ່ເກເທີມັນຍໍເລີຍກະແຮງເປັນແຮງຜູ້ບໍ່ເຕັ້ນກໍໃດແຕ່ໂດຍໂດຍອັນນີ້ຫຍັງທີ່ອັນນີ້ຫຍັງແຮງແຮງຫາເດີ້ໂດຍແລ່ນໃນມາຫາ